សួស្តីមនុស្សទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកនរគ្នាអំពីរបៀបធ្វើជណ្ដើរយន្តមុននឹងចូលធ្វើជណ្ដើរយន្តខ្ញុំសូមអ្នកនរគ្នាមួយគឺជួយចុចកណ្ដឹងចុច Subscribe និងចុច Like ម្នាក់មួយអ្នកនរគ្នាហើយ OK បើរួចរាល់ហើយចូលធ្វើទាំងអស់គ្នាអានេះយើងដើរមកវាបិទបើកចឹងហើយពីរបៀបធ្វើដំបងអ្នកគ្នាជីកដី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 2សិនមក3 3ឥឡូវដូចខាងនេះដូចគ្នា3 3គុណ3ចឹងមកហើយយើងដាក់យើងចុច3គុណ2នេះអានេះ1 2អានេះ1 2 3អានេះ1 2ហើយជម្រៅវាយើងដាក់គុណ2 1 2 1 2យើងដាក់ជម្រៅប៉ុណ្ណឹងហើយយើងប្រវាយមកចេះហើយជីកទៅនេះជីកក្រោមជីកទៅនេះជីកក្រោមជីកទៅនេះហើយខាងនេះដូចគ្នាទៅនេះទៅនេះចំនួន3ដងមកហើយជីកអាខាងក្រោមជីកដីអាខាងក្រោមហ្នឹងចោលទៅហើយបន្ទាប់មកទៀតដាក់ red ណាគ្នាដាក់ redstone torch ដាក់មកពីរចឹងមកពីរចឹងមកហើយយើងដាក់ block ពណ៌សនេះដាក់មកខាងនេះដូចគ្នាដាក់មកហើយយើងដាក់ redstone នៅពីលើ redstone នៅពីលើថ្មីឲ្យវាភ្លឺនិយាយហើយបន្ទាប់មកទៀតអ្នកគ្នាដាក់ sticky piston ដាក់មកវាចេញចេះខាងនេះដូចគ្នាបន្ទាប់មកទៀតគឺយើងដាក់ redstone ខាងក្នុងមកដាក់មករួចរាល់ហើយយ៉ាងគេឡើងមកលើវិញឡើងមកហើយយើងបិទចេះមកហើយបន្តមកយើងបិទចេះហើយយើងយកនេះអាប្រដាប់ឈ្នាន់នេះអ្នកគ្នាកុំយកអាពណ៌មាសពណ៌ផ្សេងបើពណ៌ផ្សេងក្រៅពីអាថ្មនេះអ្នកគ្នាចុចអត់ដុតទេតែបើថ្មវាចុចដុតហ្មងឧទាហរណ៍ដាក់មាសអត់ដុតទេខ្ញុំដាក់មាសជន់ទៅអត់ដុតទេតោះដាក់ថ្មដាក់ថ្មជន់ទៅដុតហ្មងហើយដាក់មកខាងទៀតខ្ញុំបញ្ជាក់ម្ដងទៀតបើដាក់មាសជន់ទៅវាអត់ដុតទេវាអត់បើកទេតោះយើងដាក់ថ្មបានវាបើក OK ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេសូមអរគុណដែលបានតាមដានវីដេអូនេះអ្នកគ្នាbye។